ពីមុនអ៊ីមកដល់ឃើញពូឃើញបងរៀងអារម្មណ៍ថាចាស់មែនទេអ៊ីមកដល់ឥឡូវនេះឃើញមានអារម្មណ៍ថាក្មេងខ្លះទេ មនុស្សធម្មតា រៀងមានអារម្មណ៍ថាប្លែករៀងក្មេងរៀងអីតិចទេ ធម្មតា នៅធម្មតាទៀត ធម្មតា អ៊ីដឹងថាបងកាត់សក់អីទាំងអស់នេះគឺដើម្បីនរណាទេ អីខ្លួនឯង អត់ទេគឺដើម្បីស្រីហើយអ៊ីដឹងថាស្រីហ្នឹងគឺជានរណាទេ អត់ដឹង គឺអ៊ីនេះឯងអញ្ចឹងអ៊ីមើលម្ដងទៀតណាមើលម្ដងទៀតណាមានអារម្មណ៍ថារៀងក្មេងជាងមុនឬក៏យ៉ាងម៉េចដែរ រៀង រៀងក្មេងអញ្ចឹងឬក្រោយកុំស្ដាប់តាមម៉ាក់ប៉ាច្រើនពេកគាត់បច្ចេះហៅអ៊ំអីហៅតែបងបងទៅបានហើយអញ្ចឹងឥឡូវអ៊ីសម្រាប់តែហៅបងឬក៏អ៊ំឬក៏ពូ ពូ មើលម្ដងទៀតណាអ៊ីមើលម្ដងទៀតបងឬក៏ពូ ពូ ឥឡូវហៅបងហៅបងឬអត់ ពូ អញអស់និយាយមក បងខ្ញុំសួរបងតាមត្រង់ណាបើឲ្យឃើញខ្ញុំសង្ហាដែរហ្នឹងជាក្មេងអត់ មែន មែនទេនិយាយ តែខ្ញុំមើលរាល់ថ្ងៃខ្ញុំសោតរហូត និយាយថាអារម្មណ៍នេះអារម្មណ៍ពិតទេគឺមានការអត់និយាយណាអត់ខ្លាចលោកអង្ញាងលោកជំទាវរឿងអីទេគឺអារម្មណ៍ពិតហ្មងហ៎ អត់ប៉ះពាល់អីគាត់គាត់យើង ពិតហ្មង OK នេះខ្ញុំជម្រាបសួរអ៊ីម្ដងអ៊ីជម្រាបសួរអ៊ីរៀងហត់តិចណាអូនអ៊ីយើងខានជួបគ្នាប្រហែលដូចជាមួយខែមែនទេ ប្រហែលជា ប្រហែលជាមួយខែហើយអ៊ីមកដល់ខ្មែរនៅតែមានអារម្មណ៍តែចង់ទៅកោះខ្យល់ទៀតឬយ៉ាងម៉េច មិនកោះខ្យល់ទេ អត់ដើរស្រូបខ្យល់ទៀតឬ ហ្នឹងហើយ យ៉ា នៅឯករាជ្យ ឥឡូវចង់សួរពីអារម្មណ៍របស់អ៊ីផ្ទាល់វិញពីមុនអ៊ីមកដល់ឃើញពូឃើញបងរៀងអារម្មណ៍ថាចាស់ចាស់មែនទេអ៊ីមកដល់ឥឡូវនេះឃើញមានអារម្មណ៍ថាក្មេងខ្លះទេ មនុស្សធម្មតា រៀងមានអារម្មណ៍ថាប្លែករៀងក្មេងរៀងអីតិចទេ ធម្មតា នៅធម្មតាទៀត ធម្មតា អ៊ីដឹងថាបងកាត់សក់អីទាំងអស់នេះគឺដើម្បីនរណាទេ អីខ្លួនឯង អត់ទេគឺដើម្បីស្រីហើយអ៊ីដឹងថាស្រីហ្នឹងគឺជានរណាទេ អត់ដឹង គឺអ៊ីនេះឯងអញ្ចឹងអ៊ីមើលម្ដងទៀតណាមើលម្ដងទៀតណាមានអារម្មណ៍ថារៀងក្មេងជាងមុនឬក៏យ៉ាងម៉េចដែរ រៀង រៀងក្មេងអញ្ចឹងឬក្រោយកុំស្ដាប់តាមម៉ាក់ប៉ាច្រើនពេកគាត់បច្ចេះហៅអ៊ំអីហៅតែបងបងទៅបានហើយព្រោះទិសដៅនេះគឺយើងប្រមូលក្រុមហ៊ុនយើងឲ្យល្បីទេអញ្ចឹងណាកាលណាបើក្រុមហ៊ុនម៉ាក់ប៉ាឬចម្រើនទៅ BA ក៏មានបាយហូបដែរអញ្ចឹងអ៊ី ចា អញ្ចឹងឥឡូវអ៊ីសម្រាប់តែហៅបងឬក៏អ៊ំឬក៏ពូ ពូ មើលម្ដងទៀតណាអ៊ីមើលម្ដងទៀតបងឬក៏ពូ ពូ ឥឡូវហៅបងហៅបងឬអត់ ពូ ពូពូថៃហ៎ ពូថៃ ត្រូវហើយព្រោះបទចម្រៀងមួយគេច្រៀងថាពូក៏ដូចប៉ាអេបងចង់ប្រាប់អ៊ីថាញ៉ែពេលថ្ងៃក្រោយអ៊ីមានគ្រួសារត្រូវយកគ្រួសារណាទៅយកមនុស្សប្រុសណាដែលអាចដើរតួធ្វើជាប៉ាក៏បានធ្វើជាបងប្រុសក៏បានធ្វើជាពូក៏បានយល់ទេ ចា ដូចជាបងអញ្ចឹង ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន បងប្អូនអរគ្នានេះគឺជា cushion របស់ម៉ៃអ៊ីសម្រាប់បងប្អូនដែលជាសិស្សសាលាយុវជនយុវចាស់ទាំងអស់គ្នាដែលចូលចិត្តផាត់មុខ cute cute ស្អាតស្អាតដូចខ្ញុំដូចអ៊ីហ្នឹងបងប្អូនអរគ្នាអាចរកទិញបានតាម page របស់ម៉ៃអ៊ីក៏បានឬក៏បងប្អូនអរគ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះក៏បានបាទ។